ស្វាគមន៍មកកាន់ពេលវេលាមួយថ្ងៃក្នុងជីវិតរបស់ខ្ញុំចំណុចចាប់ផ្ដើមរបស់ខ្ញុំគឺញ៉ាំអាហារពេលព្រឹកដែលខ្ញុំចូលចិត្តមុនពេលខ្ញុំទៅធ្វើការធ្វើដំណើរប្រមាណជា15នាទីខ្ញុំក៏មកដល់ដល់ម៉ោងសម្រាកហើយខ្ញុំចេញមកក្រៅបន្តិចដើម្បីបដូរបរិយាកាសរួចក៏ត្រឡប់ចូលទៅក្នុងអាគារវិញក្រោយចប់ការងារខ្ញុំក៏ដើរទៅផ្សារទំនើបដែលនៅមិនឆ្ងាយប៉ុន្មានពីកន្លែងដែលខ្ញុំធ្វើការទីនេះគឺជាផ្សារទំនើបដ៏ធំជាងគេមួយនៅសង្កាត់ស្កាបរ៉ូខ្ញុំតែងតែទិញតែគុតដែលខ្ញុំចូលចិត្តរាល់ពេលដែលខ្ញុំមកទីនេះនៅស្រុកខ្មែរក៏មានដែរគឺឆាថាមខ្ញុំសប្បាយចិត្តនៅពេលដែលឃើញគេដាក់ទង់ជាតិខ្មែរនៅលើសម្បកកំប៉ុងនេះខ្ញុំញ៉ាំបណ្ដាដើរមើលគេឯងបណ្ដាខ្ញុំចេញមកលេងសួនច្បារខាងក្រៅនៅបរិវេណនោះបន្តិចមុនពេលខ្ញុំទៅផ្ទះបន្ទាប់មកខ្ញុំក៏ដើរសំដៅទៅចំណតរថភ្លើងដែលនៅក្នុងផ្សារទំនើបនេះស្រាប់ខ្ញុំត្រូវចុះបន្ទាប់គឺស្ថានីយ៍ Kennedy នៅពេលដែលខ្ញុំដល់ Kennedy ខ្ញុំត្រូវបន្តដំណើរទៅជិះឡានក្រុងជាបន្តទៀតខ្ញុំត្រូវធ្វើដំណើរពីតង់ដើម្បីទៅដល់ផ្ទះគឺដំបូងត្រូវជិះរថភ្លើងបន្ទាប់មកខ្ញុំជិះឡានក្រុងជិះឡានក្រុងលេខ20ដើម្បីបន្តដំណើរទៅភូមិ Cliffside ខ្ញុំមិនចាំបាច់បង់លុយបន្ថែមនោះទេពីព្រោះនៅពេលដែលខ្ញុំទិញសំបុត្រមួយជើងគឺតម្លៃ$3.25ពីកន្លែងខ្ញុំធ្វើការទៅផ្ទះដូច្នោះហើយខ្ញុំគ្រាន់តែបង្ហាញសំបុត្រទៅតកុងឡានទៅជាការស្វាគមន៍ចុចកណ្ដឹងនៅពេលដែលដល់គោលដៅដែលខ្ញុំឈប់ប៉ុន្តែដោយសារមានអ្នកផ្សេងទៀតគាត់បានចុចជំនួសខ្ញុំទៅហើយព្រោះក៏ជាកន្លែងដែលគាត់ឈប់ដែរដូច្នេះខ្ញុំមិនចាំបាច់ចុចកណ្ដឹងបន្តពីគាត់នោះទេចុងក្រោយនោះគឺដើរប្រមាណជា5នាទីទើបដល់ផ្ទះរឿងដំបូងដែលខ្ញុំធ្វើមុនគេនៅពេលដែលមកដល់ផ្ទះនោះគឺជជែកជាមួយកូនសេកដ៏គួរស្រឡាញ់របស់ខ្ញុំ Hi Coco គឺ Coco ព្រោះស្ទើរពេញមួយថ្ងៃទៅហើយខ្ញុំទៅចោលវារួចខ្ញុំក៏ឲ្យចំណីវាផងដែរ Coco ទើបតែនៅជាមួយខ្ញុំបានប្រមាណជា7អាទិត្យប៉ុណ្ណោះ Hi Coco ក៏តាមគេប្រាប់ Coco ទើបតែមានអាយុ2ខែប៉ុណ្ណោះព្យាយាមនៅចិត្តនឹងនិយាយជាមួយកូកូឲ្យបានច្រើនដើម្បីឲ្យកូកូមានទំនុកចិត្តមកលើខ្ញុំនិងកាន់តែចិត្តស្និទ្ធជាមួយខ្ញុំបន្ទាប់មកខ្ញុំលុបលាងមុខបន្តិចហើយក៏សម្រាកបន្តិចមុននឹងរៀបអាហារពេលល្ងាចខ្ញុំតែងតែបន្តភ្នែកពីដំណក់សិនមុនពេលដែលខ្ញុំសម្រាកលើសពីនេះទៅទៀតខ្ញុំក៏ចិត្តសក់យកមកបិទភ្នែកខ្ញុំឲ្យត្រជាក់នោះដែរនេះជាពេលវេលាមួយថ្ងៃក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំអរគុណប្រិយមិត្តដែលបានទស្សនាសូមជួយ Subscribe បើសិនជាចូលចិត្តហើយរង់ចាំទស្សនាវីដេអូក្រោយៗទៀតជួបគ្នាពេលក្រោយ